យន្តមួយសុទ្ធប៉ុង2នេះបងឃើញទេបាទគឺកង់មុខក្រោយ កង់4ណាបាទដូចឡានអញ្ចឹងដូចត្រាក់ទ័រអញ្ចឹងហើយសម្ភារៈវាច្រើនណាស់ណាអញ្ចឹងពេលណាបងបគឺយើងបច្ឆេះទៅបើកកង់ទាំង4ដើមហ្មងអញ្ចឹងពេលណាដែលវាឡើងទួលយើងវាយកលេក្រោយទៅបើសិនជាបធម្មតាកលេក្រោយមិនបាច់ឲ្យវាវិលទេណាបាទហើយឥឡូវវាប្រភេទគោយន្តហ្នឹងវាមានផាលនិងមានកលេឥឡូវបង្ហាញផាលអញ្ចឹងបបាសវាមកណាហ្នឹងហើយដូរផាលមក នេះបើយើងចង់ភ្ជួរយើងដាក់ផាវជួរមកបាទដាក់ផាវជួរមក OK ដាក់តែកន្លះចឹងតម្លាក់ចុះមកបាទហ្នឹងហើយឃើញទេបាទភ្ជួរបាត់ហើយទីស្អាតណាស់ណាហើយបើសិនជាបងចង់ដាក់ផាវគៀរើងដាក់ផាវគៀរើងតោះឥឡូវដូរគៀរើងមួយទៀតមកអានេះប្រភេទគោយន្តសេរីថ្មីបាទ model ទំចេញ ជារើងណាបាទយើងចង់ឆូតរើងណាបាទនេះតម្លាក់ចុះមកហើយផាលឆូតរើងយើងចង់ឲ្យធំតូចយើងសេរីខាងក្នុងបានយើងសេរីនៅកន្លែងហ្នឹងណាបាទយើងសេរីធំសេរីតូចឲ្យស្លាប់វាបើធំតូចទាញអស់មកណាក់ទាញអស់ទាញគេអស់អឺវាមកថតមើលឲ្យស្អាត OK គេណា។